កម្លាំងផ្លូវចិត្តគឺជាឈាមជីវិតនៃជីវិត សូមគិតដោយប្រុងប្រយ័ត្នព្រោះបើបាត់បង់កម្លាំងផ្លូវចិត្ត មនុស្សអាចបាត់ទៅសងដៅក្នុងខ្លួនឯងពេលបែកគ្នាពេលខកចិត្តពេលនៅម្នាក់ឯងសូមកុំប្រញាប់ចោះចាញ់អារម្មណ៍ត្រូវគិតអំពីការជួយខ្លួនឯងព្រោះខ្លួនយើងគឺជាមនុស្សទីមួយដែលត្រូវថែរក្សា ដល់រាបណានៅមានដង្ហើមរួចឆ្លួងប្រជែងវងវែងត្រេកដល់ថ្ងៃស្លាប់ដេកចែកផ្លូវគ្នា លាទាំងភ័យខ្លាចមិនអាចនាំអ្វីទៅបាន សាច់ធម៌និងមរណៈជាអំណាចមហាធំ បាបគួរខ្លាចមិនគួរត្រេកត្រអាលឲ្យចិត្តសង្វេគពិចារណារូបកាយសន្តិឲ្យសំក្នុងរបស់ដែលមាន កុំស្រេកឃ្លានក្នុងអ្វីដែលអត់ យូរក្តីឬអត់ក្តីគ្រាន់តែជាសន្មត់ចំពោះបរមហាត់សនស្ងាត់អត្តា ខ្លួនយើងជាសម្បត្តិថ្លៃក្រៃលែងត្រូវចាត់ចែងជាដើមទុននៃកូនតែជាងមានផ្ទាំងនៅតែមិនត្រូវរស់ដើម្បីផ្ទាំងបាបដែលនាំទុកគួរលះបង់អង្គាខ្ពស់របស់ថ្លៃលុយអាចទិញបានតែគុណធម៌និងផ្លូវសុខមិនមានលួងនៅទីផ្សារធម៌ល្អផ្លូវនិព្វានគ្មានអ្នកណាលួងអោយ ត្រូវប្រឹងដោយខ្លួនឯង ទើបអាចឈ្នះទុកទាំងពួង។